្រាប់មនុស្សខ្ញុំតើអ្វីដែលជាសំខាន់សម្រាប់មនុស្សខ្ញុំគឺមានតែម្យ៉ាងប៉ុណ្ណោះគឺពុកម្ដាយខ្ញុំនិងអ្នកដែលស្រឡាញ់ខ្ញុំហើយមួយទៀតខ្ញុំចង់ផ្ដាំទៅបងប្អូនទាំងអស់គ្នាថាប្រសិនបើជួបរឿងនេះកុំគិតខ្លីពុកម្ដាយពិតជាមានគុណណាស់របួសខែ10ថ្ងៃនៅក្នុងពោះរហូតដល់កើតម្ដាយខ្ញុំគាត់ជាអ្នកពិការក៏ប៉ុន្តែគាត់តែងតែបារម្ភថាកូនអាចកើតមកជានិយាយដែរឬអត់ណាអ្នកពេលដែលកូនធំឡើងជាមនុស្សបែបណាព្រោះតែរឿងនោះស្បែកខ្ញុំឈឺចាប់មិនអាចខ្ញុំនិយាយថាតើកើតមកពេញលក្ខណៈដូចគេដែរឬអត់ដូច្នេះសម្រាប់នៅពេលនេះផងដែរខ្ញុំក៏មានបទជម្រៀងមួយបទI'm not afraid to die.
ត្រូវបងផ្លាច់ជីវិតព្រោះតែដល់ទៅមានត្រូវតែងារខ្លួន